សម្រាប់ពាក្យថាแตกต่างกัน แตกต่างกัน ពាក្យនេះប្រែថាខុសប្លែកគ្នាឬក៏ខុសគ្នា ចាឧទាហរណ៍ថាมันแตกต่างกันยังไงอ่ะมันแตกต่างกันยังไงอ่ะប្រែថាតើវាខុសប្លែកគ្នាដូចម្ដេចតើវាខុសប្លែកគ្នាដូចម្ដេចថាต่างคนต่างอยู่ ต่างคนต่างอยู่ ប្រែថាម្នាក់ម្នាក់រៀងរៀងខ្លួន ឬគេនិយាយថាម្នាក់ម្នាក់នៅដោយរៀងរៀងខ្លួនអត់ចាំបាច់មកពាក់ព័ន្ធញ៉ែញ៉ៃអីនឹងគ្នាទេអញ្ចឹងយើងអាចនិយាយថាต่างคนต่างอยู่ខ្ញុំក៏នៅកន្លែងនេះអ្នកក៏នៅកន្លែងហ្នឹងទៅកុំមកញ៉ែញ៉ៃនឹងគ្នាអញ្ចឹងពាក្យថាต่างกัน ต่างกัน ប្រែថាខុសគ្នា ต่างกัน ប្រែថាខុសគ្នា ហើយដល់ពាក្យថាหน้าต่าง หน้าต่าง ប្រែថាបង្អួចចាហេពាក្យต่างដូចគ្នាប៉ុន្តែវាមានខុសគ្នាដល់ពេលទៅប្រើជាមួយនឹងពាក្យផ្សេងវាទៅជាអញ្ចឹងហើយនឹងពាក្យមួយទៀតដែលយើងអាចប្រែបានដែលយើងនឹងច្រឡំជាមួយពាក្យថាหน้าต่าง គឺពាក្យថាหน้าต่างกันยังไงหน้าต่างกันยังไงអានេះគេសួរថាតើមុខមាត់នឹងខុសគ្នាហ្មងតើមុខមាត់នឹងខុសគ្នាហ្មង